អ្នកប្រាជ្ញបប្រុសដែលមានទំលាប់ផ្លែកៗបានចាស់ទុកក្នុងប្រវត្តិសាស្ត្រអ្នកប្រាជ្ញឬទស្សនៈវិទូមិនមែនជាក្រុមមនុស្សធម្មតាដូចមនុស្សដែលនៅជុំវិញយើងនោះឡើយនិយាយដល់ឡែកទស្សនៈវិទូមួយចំនួនមានទំលាប់ផ្លែកៗទៅតាមធម្មជាតិរបស់ពួកគេមានការលើកឡើងថាទំលាប់ចម្លែកចម្លែកទាំងនោះធ្វើឲ្យពួកគេធ្វើការងារបានយ៉ាងល្អនិងរកឃើញអ្វីដែលជាពិសេសជាដើមថ្ងៃនេះ យើងសូមណែនាំលោកអ្នកអំពីអ្នកប្រាជ្ញមួយចំនួនដែលមានទំលាប់ខុសពីមនុស្សធម្មតាហើយត្រូវបានគេចាត់ទុកក្នុងប្រវត្តិសាស្ត្រ 1. Sigmund Freud គឺជាអ្នកប្រាជ្ញជនជាតិអូស្ត្រាលីកើតនៅឆ្នាំ 1856 និងស្លាប់ទៅវិញនៅឆ្នាំ 1939 ស្របពេលដែលមនុស្សជាច្រើនស្គាល់ថា Freud ជាបិតាផ្នែកវិភាគពីគំនិតមនុស្ស ឬហៅថា Monovitu គាត់ក៏ជាអ្នកប្រាជ្ញដែលបានសរសេរសៀវភៅស្ដីពីការងារទស្សនវិជ្ជាផងដែរគាត់គិតថាពេលវេលាពិតជាមានតម្លៃណាស់រហូតដល់ថ្នាក់គាត់មិនចង់ចំណាយពេលដោះធ្មេញហើយប្រការនេះហើយធ្វើឲ្យប្រពន្ធរបស់គាត់ជាអ្នកច្របាច់ថ្នាំដោះធ្មេញដាក់លើច្រាសដោះធ្មេញទុកឲ្យគាត់ជារៀងរាល់ព្រឹកនេះបង្ហាញថាគាត់មិនបានចំណាយពេលវេលាចោលដោយឥតប្រយោជន៍សូម្បីតែមួយផ្នែកណាឡើយ 2. Emmanuel Kent. Emmanuel Kent គឺជាអ្នកប្រាជ្ញជនជាតិអាល្លឺម៉ង់កើតនៅឆ្នាំ 1805 និងស្លាប់ទៅវិញនៅឆ្នាំ 1908 Kent មានទម្លាប់ចម្លែកពេញមួយជីវិតរបស់លោកតែម្ដងគាត់ក្រោកពីដំណេកនៅវេលាម៉ោង 5 ព្រឹករួចហូបតែនិងជក់ខ្សៀបន្ទាប់មកគាត់ក៏ធ្វើការរហូតដល់ម៉ោង 7 ព្រឹករួចទៅបង្រៀនសិស្សរហូតដល់ម៉ោង 11 ព្រឹក នឹងសរសេរសៀវភៅហើយហូបអាហារថ្ងៃត្រង់នៅវេលាម៉ោង1រសៀលជារៀងរាល់ថ្ងៃបន្ទាប់ពីអាហារថ្ងៃត្រង់គាត់ចំណាយពេលមួយម៉ោងដើររហូតមិនឈប់នោះឡើយបន្ទាប់មកទៀតគាត់ក៏អានសៀវភៅរហូតដល់ម៉ោង10យប់ទើបគាត់ចូលដំណេកនេះជាជីវិតរបស់អ្នកប្រាជ្ញរូបនេះអំឡុងរយៈពេល20ឆ្នាំចុងក្រោយនៃជីវិតរបស់គាត់ 3. Friedrich Nietzsche គឺជាអ្នកប្រាជ្ញជនជាតិអាល្លឺម៉ង់កើតនៅឆ្នាំ 1844 និងស្លាប់ទៅវិញនៅឆ្នាំ 1900 ក្នុងជីវប្រវត្តិរបស់នីតឆេបានកត់ត្រាទុកថាគាត់ជាមនុស្សម្នាក់ដែលរៀបចំការវិភាគសម្រាប់ខ្លួនឯងដោយតឹងតែងបំផុតប៉ុន្តែឯកជនភាពគឺជាអតិភិបសម្រាប់ជីវិតគាត់និយាយដោយឡែករឿងតខ្លួនគាត់មិនសូវឲ្យនរណាដឹងឡើយ បន្ថែមលើនេះជាទូទៅគាត់ហូបផ្លែឈើច្រើនណាស់នៅពេលគាត់ហូបអាហារថ្ងៃត្រង់ដែលនេះធ្វើឲ្យគាត់មានបញ្ហាក្រពះពេញមួយជីវិតតែម្ដង 4. Friedrich Schiller គឺជាអ្នកប្រាជ្ញជនជាតិអាល្លឺម៉ង់កើតនៅឆ្នាំ 1859 និងស្លាប់ទៅវិញនៅឆ្នាំ 1805 Schiller គឺជាកវីខាងកំណាព្យមួយរូបដែលចូលចិត្តហិតក្លិនផ្លែប៉ោមស្អុយ គាត់គឺជាសហការលឹករបស់លោក Johann Wolfgang von Goethe ដែលជាអ្នកតែងកំណាព្យដូចគ្នានិងជាទស្សនវិទូផងថ្ងៃមួយ Goethe ទៅលេងផ្ទះ Schiller ដោយរកមិនឃើញគាត់ក៏អង្គុយហើយសរសេរកំណាព្យប៉ុន្តែមានក្លិនស្អុយយ៉ាងខ្លាំងនៅក្នុងបន្ទប់របស់ Schiller ដែលធ្វើឲ្យ Goethe មិនអាចទ្រាំបាននឹងក្លិនស្អុយនោះតែម្ដង Goethe ឃើញគំនរផ្លែប៉ោមស្អុយរលួយជាច្រើននៅក្នុងថតតុក ហើយគាត់បានឃើញ Schiller ដើរចូលមកនិងសួរពីមូលហេតុដែលមានផ្លែប៉ោមស្អុយរលួយជាច្រើនបែបនេះ Schiller ក៏ឆ្លើយថានោះជាគំនរផ្លែប៉ោមស្អុយដែលគាត់រៀបចំឲ្យមានបែបនោះព្រោះពេលដែលគាត់បានខិតខ្លឹងផ្លែប៉ោមស្អុយធ្វើឲ្យគាត់សរសេរកំណាព្យបានយ៉ាងល្អ 5. Karl Marx គឺជាអ្នកប្រាជ្ញជនជាតិអាល្លឺម៉ង់កើតនៅឆ្នាំ 1818 និងស្លាប់ទៅវិញនៅឆ្នាំ 1883 បញ្ហាដ៏ធំបំផុតរបស់កាល់ម៉ាក់គឺថាគាត់តែងតែបណ្ដើរខ្លួនឲ្យខកការងារជាច្រើននៅពេលដែលគាត់កំពុងសរសេរពីអ្វីមួយជំនួសពីការអង្គុយនិងសរសេរនោះកាល់ម៉ាក់តែងតែឈរនិងដើរចុះដើរឡើងយ៉ាងតក់ក្រហល់បំផុតរហូតដល់គាត់រកគំនិតថ្មីដើម្បីបន្តការសរសេរពេលរកឃើញគំនិតថ្មីនោះគាត់អង្គុយចុះហើយបន្តការសរសេរពីគំនិតនោះដោយសង្ខេបសង្ខេប
បន្ទាប់មកលោកក៏លោតកញ្ឆក់កញ្ឆេងនិងដើរសារជាថ្មីទៀតដើម្បីរកគំនិតក្នុងការសរសេរតទៀត6 Voltaire គឺជាអ្នកប្រាជ្ញជនជាតិបារាំងកើតនៅឆ្នាំ1694និងស្លាប់ទៅវិញនៅឆ្នាំ1778 Voltaire មានទម្លាប់មួយយ៉ាងគឺចូលចិត្តហូបកាហ្វេណាស់ប៉ុន្តែការហូបកាហ្វេរបស់គាត់ខុសប្លែកពីមនុស្សម្នាយើងកាន់តែឆ្ងាយទៅទៀតនិយាយឲ្យងាយយល់គាត់ហូបកាហ្វេរវាង20ទៅ40ពែងឯណោះក្នុងមួយថ្ងៃមួយថ្ងៃ7 George Wilhelm Friedrich Hegel George Wilhelm Friedrich Hegel គឺជាអ្នកប្រាជ្ញជនជាតិបារាំងកើតនៅឆ្នាំ1770និងបានស្លាប់ទៅវិញនៅឆ្នាំ1831 Hegel អាចធ្វើការងារការសរសេរតែងនិពន្ធបាននៅពេលណាដែលមានស្ថានភាពល្អតែប៉ុណ្ណោះនៅពេលដែលគាត់តែងនិពន្ធពីអ្វីមួយនៅផ្ទះគាត់តែងតែពាក់អាវសម្រាប់គេងនិងមួកកន្តិបពេរេពណ៌ខ្មៅជាការពិតណាស់គាត់តែងតែធ្វើបែបនេះហើយគាត់នឹងមិនសរសេរអ្វីទាំងអស់បើគាត់មិនបានធ្វើតាមទម្លាប់ចម្លែកមួយនេះ8 Arthur Schopenhauer Arthur Schopenhauer គឺជាអ្នកប្រាជ្ញជនជាតិអាល្លឺម៉ង់កើតនៅឆ្នាំ1788និងស្លាប់ទៅវិញនៅឆ្នាំ1860ជីវិតរបស់អ្នកប្រាជ្ញ Schopenhauer ពិតជាពិបាកយល់ណាស់គាត់ចូលចិត្តធ្វើជាមនុស្សដែលអត់មានផ្ទះនៅភាសាអង់គ្លេសគេហៅថា homeless និងមិនចូលចិត្តមានទំនាក់ទំនងជាមួយអ្នកផ្សេងឡើយគាត់ចូលចិត្តបង្កើតមិត្តភាពជាមួយសត្វឆ្កែឬនិយាយដោយងាយយល់គាត់ចូលចិត្តចិញ្ចឹមសត្វឆ្កែដើម្បីយកមករកអានធ្វើជាមិត្តសម្លាញ់ឆ្កែមួយក្បាលងាប់គាត់ក៏ចិញ្ចឹមមួយក្បាលទៀតគឺលោកតែងតែបំពេញចិត្តខ្លួនឯងដោយតម្រូវឲ្យមានឆ្កែមួយក្បាលនៅក្បែរខ្លួនជានិច្ចគ្រប់ឆ្កែទាំងអស់ដែលគាត់ចិញ្ចឹមតែងតែដាក់ឈ្មោះហៅថាអាត្មាឬក៏មានន័យថាដួងព្រលឹង9 Leonardo da Vinci Leonardo da Vinci គឺជាអ្នកប្រាជ្ញជនជាតិអ៊ីតាលីកើតនៅឆ្នាំ1452និងស្លាប់ទៅវិញនៅឆ្នាំ1519បើតាមប្រវត្តិសាស្ត្របានកត់ត្រាថាលោកមិនត្រឹមតែជាទស្សនវិទូទេតែលោកក៏ជាអ្នកនិពន្ធនិងអ្នកច្នៃប្រឌិតផងដែរអ្នកប្រាជ្ញរូបនេះមិនទទួលទានដំណេកយប់ឡើយប៉ុន្តែបើជាគេម្ដងត្រឹមតែ20នាទីប៉ុណ្ណោះរៀងរាល់4ម៉ោងម្ដងការទទួលទានដំណេកបែបនេះត្រូវបានគេឲ្យឈ្មោះថាវដ្តនៃការទទួលទានដំណេកបែប Polyphasic ឬពាក្យពេញថា Polyphasic Sleep Cycle ណោះ Aristotle គឺជាអ្នកប្រាជ្ញជនជាតិក្រិកកើតនៅឆ្នាំ384និងស្លាប់ទៅវិញនៅឆ្នាំ322មុនគ្រិស្តសករាជលោកគឺជាគ្រូរបស់ព្រះចៅអាឡិចសាន់ដែលជាស្ដេចសង្គ្រាមឈ្នះសង្គ្រប់សមរភូមិកាលពីអតីតកាលទម្លាប់របស់អារីស្តូតគឺចូលចិត្តកាត់បន្ថយម៉ោងសម្រាកនិងអានសៀវភៅដល់ពាក់កណ្ដាលអាធ្រាត្រនៅពេលគាត់អានសៀវភៅដល់ពាក់កណ្ដាលអាធ្រាត្រគាត់មានវិធីសម្រាប់ដាស់ខ្លួនឯងឲ្យក្រោកដោយគាត់កាន់កាក់មួយនៅក្នុងដៃពេលគាត់ងងុយដេកកាក់នោះនឹងធ្លាក់ពីលើដៃរបស់គាត់និងបានធ្វើឲ្យគាត់ភ្ញាក់ពីដំណេកវិញហើយបន្តការអានសៀវភៅរហូតដល់ត្រង់លែងបានទើបចូលដំណេកទៀតមានការកត់ត្រាថាទម្លាប់បែបនេះធ្វើឲ្យអារីស្តូតមានជំងឺក្រពះជាប្រចាំហើយគាត់ក៏បានមរណៈដោយសារជំងឺក្រពះនេះឯង